Myanmar crisis dominates discussion at 44th and 45th ASEAN Summit វិបត្តិនៅប្រទេសមីយ៉ាន់ម៉ា dominate គ្របដណ្ដប់ការពិភាក្សានៅកិច្ចប្រជុំកំពូលអាស៊ានលើកទី44និងលើកទី45បាទជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបន្តសិក្សាអត្ថបទកាសែតមួយទៀតដែលខ្ញុំបានដកស្រង់ពីខ្មែរថៃមដែរបាទហើយឥឡូវយើងមកចូលមើលអត្ថបទតែម្ដង Cambodian delegate minister Zong Francois said that the Myanmar crisis remained a key issue at the 44th and 45th ASEAN summits and related summits in Vientiane, drawing an intense discussion between ASEAN leaders. រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីកម្ពុជាអាដាម Zong Francois បាននិយាយថាវិបត្តិនៅប្រទេសមីយ៉ាន់ម៉ានៅតែជាបញ្ហាសំខាន់មួយនៅកិច្ចប្រជុំកំពូលអាស៊ានលើកទី44និងលើកទី45ព្រមទាំងកិច្ចប្រជុំពាក់ព័ន្ធនៅក្នុងទីក្រុងវៀងច័ន្ទdrawing an intense discussion between ASEAN leaders ដោយបានតាក់ទាញឲ្យមានការពិភាក្សាយ៉ាងដោយស៊ីជម្រៅរវាងមេដឹកនាំអាស៊ាន so the word intense បងប្អូនមើល intense ខ្លាំងក្លាឬក៏ស៊ីជម្រៅ The delegate minister spoke on Friday at a press conference regarding the outcomes of Hunmanat's participation in the 44th and 45th ASEAN summits and related summits held in Vientiane, Laos. រដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានថ្លែងការពីថ្ងៃសុក្រនៅឯសន្និសីទសារព័ត៌មានស្ដីអំពីលទ្ធផលនៃការចូលរួមកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធលើកទី44និងលើកទី45របស់សម្ដេចធិបតីហ៊ុនម៉ាណែតដែលប្រពៃឡើងនៅក្នុងទីក្រុងវៀងច័ន្ទប្រទេសឡាវ This year, just like last year, the Myanmar crisis remained a central topic of discussion among Asian leaders. ASEAN Bloc continues to work tirelessly to help Myanmar return to normalcy, stability, and peace, delegate ministers stated. ចឹងបងប្អូនប្រែពីក្រោយនេះមកវិញបាទអាដាមរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីបានបញ្ជាក់ថា stated បានបញ្ជាក់ថាឆ្នាំនេះ just like last year ដូចឆ្នាំមុនដែរវិបត្តិនៅប្រទេសមីយ៉ាន់ម៉ានៅតែជាប្រធានបទនៃការពិភាក្សាសំខាន់មួយបាទក្នុងចំណោមមេដឹកនាំអាស៊ានប្លុកអាស៊ានបន្តធ្វើការដោយមិនខ្លាចនឿយហត់ដើម្បីជួយក្នុងការជួយប្រទេសមីយ៉ាន់ម៉ាឲ្យត្រឡប់ return to normalcy ឲ្យត្រឡប់ទៅកាន់ប្រក្រតីភាពស្ថិរភាព stability ហើយនិងសន្តិភាពបាទចឹងពាក្យនៅក្នុងនេះមានណាបងប្អូនបាទ crisis intense press conference tirelessly normalcy and stability បងប្អូនអាចឆែកមើល dictionary ដើម្បីរៀន synonym ឬក៏ antonym ពាក្យដែលមានន័យដូចហើយនឹងពាក្យផ្ទុយបន្ថែមទៀតបាទយើងពង្រឹងពាក្យចេះច្រើនណាស់បងប្អូនក៏ឆាប់ចេះនិយាយឬក៏ប្រើភាសា fluent ទៅតាមនឹងដែរបាទឥឡូវយើងបន្តអត្ថបទបន្ថែមទៀតដើម្បីបញ្ចប់បាទ Mr. Tan highlighted that since 2021, the Myanmar crisis has been a recurring topic at every ASEAN summit.
as Myanmar is a member of ASEAN, its prolonged instability is a matter of great concern for the entire organization. អាដាមរដ្ឋមន្ត្រីសង់ហ្វ្រង់ស្វ័រតាន់បាទនៅអង់គ្លេសគាត់ទៅសេកាត់ឈ្មោះខ្លីបាទបានគូសបញ្ជាក់ថាបាទ highlighted that បានគូសបញ្ជាក់ថាចាប់តាំងពីឆ្នាំ2021វិបត្តិមានមកនៅតែជាប្រធានបទដដែល recurring បាទ recurring គឺ occur again and again ឬក៏ repeatedly ជាប្រធានបទដដែលនៅរាល់កិច្ចប្រជុំកំពូលអាស៊ានដោយសារមីយ៉ាន់ម៉ាគឺជាបាទ as យើងប្រែដោយសារមកបាទដោយសារមីយ៉ាន់ម៉ាគឺជាសមាជិកអាស៊ានអស្ថិរភាពយូរអង្វែងគឺជាបញ្ហានៃក្តីបារម្ភដ៏ធំសម្រាប់អង្គការអាស៊ានទាំងមូលបាទ for the entire organization. Prime Minister Hun Manet during his speech in Vientiane stressed that ASEAN must assist Myanmar in its effort to restore normalcy as soon as possible. នាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតអំឡុងពេលសន្ទរកថារបស់លោកនៅក្នុងទីក្រុងវៀងច័ន្ទបានគូសបញ្ជាក់ថាបានសង្កត់ធ្ងន់ថាបាទ stress that អាស៊ានត្រូវតែជួយ assist ត្រូវតែជួយប្រទេសមីយ៉ាន់ម៉ាក្នុងកិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនដើម្បីស្ដារប្រក្រតីភាពឲ្យបានឆាប់តាមដែលអាចធ្វើបាន as soon as possible. On the Myanmar crisis, the delegate minister, along with other ASEAN leaders, reiterated the importance of adhering to the ASEAN 5-point consensus, which was adopted during the special summit on April 24, 2021. ស្ដីអំពីវិបត្តិនៅប្រទេសមីយ៉ាន់ម៉ារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីរួមជាមួយមេដឹកនាំអាស៊ានដទៃទៀតបានរំលឹក reiterated បានរំលឹកពីសារៈសំខាន់នៃការប្រកាន់ភ្ជាប់ adhering បាទ adhere បងប្អូនការប្រកាន់ភ្ជាប់នៅការឯកភាពគ្នា5ចំណុចរបស់អាស៊ានដែលត្រូវបានអនុម័តអំឡុងពេលកិច្ចប្រជុំពិសេសកិច្ចប្រជុំកំពូលពិសេសកាលពីថ្ងៃទី24ខែមេសាឆ្នាំ2021បាទបងប្អូនមើលពាក្យ restoration នេះជា noun ការស្ដារឡើងវិញណាបាទreiterate នេះរំលឹកឡើងវិញនិយាយឡើងវិញអីចឹងមកបាទ consensus ហ្នឹងគឺការឯកភាពមតិតែមួយបាទការព្រមព្រៀងអីចឹងមក consensus មុននឹងបន្តបញ្ចប់ក៏សូមបងប្អូនកុំភ្លេចជួយ subscribe ផងបាទនេះជាការបង្ហាញនៃការគ្រប់គ្រងហើយជាការលើកទឹកចិត្តដល់ខ្ញុំបាទដើម្បីបន្តធ្វើមេរៀនបន្តទៀតបាទឥឡូវយើងមកមើល 5-point consensus បងប្អូន 5-point consensus includes បាទការឯកភាព5ចំណុចរួមមានបាទ includes ទី1 number 1 immediate cessation of violence in Myanmar and all parties to exercise utmost restraint បងប្អូនប្រែពី noun នេះមកមុនការបញ្ឈប់បាទការបញ្ឈប់អំពើហិង្សាភ្លាមនៅក្នុងប្រទេសមីយ៉ាន់ម៉ាហើយភាគីទាំងអស់ត្រូវធ្វើការអត់ធ្មត់ខ្ពស់បំផុតបាទ to exercise utmost restraint ហើយយើងមកមើលចំណុចទី2បងប្អូនការសន្ទនា dialogue បាទការសន្ទនាប្រកបដោយការស្ថាបនាក្នុងចំណោមភាគីពាក់ព័ន្ធទាំងអស់ត្រូវធ្វើឡើងដើម្បីស្វែងរកដំណោះស្រាយប្រកបដោយសន្តិភាពមួយដើម្បីផលប្រយោជន៍ប្រជាជនបាទ commence to seek a peaceful solution បាទ peaceful solution ដំណោះស្រាយប្រកបដោយសន្តិភាព
Number 3, the special envoy of ASEAN chair to facilitate mediation of the dialogue process with the assistance of the ASEAN Secretary General ប្រេសិតពិសេសបាទប្រេសិតពិសេសគឺជាវីរៈជនអិសរាជជនជាន់ខ្ពស់ដែលប្រទេសមួយបញ្ជូនទៅដើម្បីជួយដោះស្រាយបញ្ជូនទៅប្រទេសដទៃទៀតដើម្បីធ្វើការក្នុងការជួយដោះស្រាយឬក៏សម្របសម្រួលក្នុងកិច្ចការអីមួយបាទយើងហៅ special envoy អញ្ចឹងប្រេសិតពិសេសរបស់អាស៊ានត្រូវសម្របសម្រួលបាទជួយសម្របសម្រួលក្នុងដំណើរការចរចាបាទ facilitate mediation ដោយមានជំនួយពីអគ្គលេខាធិការអាស៊ាន with the assistance of the ASEAN Secretary General. Number 4, ASEAN to provide humanitarian assistance through the AHA Center. សមាជិកអាស៊ានត្រូវផ្ដល់ជំនួយមនុស្សធម៌បាទ humanitarian assistance តាមរយៈមជ្ឈមណ្ឌលមនុស្សធម៌បាទមជ្ឈមណ្ឌលគាំពៀមនុស្សធម៌អាស៊ានបាទបងប្អូនមើលបាទណា The ASEAN Humanitarian Assistance Center. 5, special envoy and delegation to visit Myanmar to meet all parties concerned. ទស្សនកិច្ចរបស់ប្រេសិតពិសេសហើយនឹងគណៈប្រតិភូទៅកាន់ប្រទេសមីយ៉ាន់ម៉ាដើម្បីជួបភាគីពាក់ព័ន្ធទាំងអស់